និយាយមកខ្ញុំ លេខដែរ និយាយមកខ្ញុំមកផ្លេចទៅ លេខដែរខ្ញុំ សំបននិយាយមកខ្ញុំមកផ្លេចទៅ លេខខ្ញុំ ហើយច្រណាតែនិយាយដល់យើងអាចឆ្ងាយតិចអើកាត់លេខជប់ទៀតមកមិនចង់ត្រូវប្តឹងពីបាត់ពៀនឬការគេទេហើយរឿងនេះចង់ត្រូវមែនទេតែខ្ញុំមែនទេគួរច្រណានិយាយបាក់ពួកតែមួយមែនទេចង់ស៊ីបាយគុកជាមួយគ្នាមែនលេខជប់អត់មានរឿងទៅមកខ្ញុំមកធ្វើនៅទីនេះលោកយកទៅពួកវាចាប់ពីលោកឡើងទៅអ្នកផ្សាយពាណិជ្ជកម្មដែលប្រធានក្រុមគូប្រាប់ថាមានសមត្ថភាពពិតជាមិនដូចនិយាយមែនពេលនេះពួកយើងបាក់ខ្លួនច្បាស់ទៅហើយណាយល់ទេលោកយកលោកយក លោកនាយក បានបាន មានរឿងអីកើតឡើង តែពលលោកពុកសរសៃបានត្រឹមតែចូលត្រឹមមកជួយអ្វីសូម្បីតែខំកក៏ការពារមិនបានគឺថាប្រើកណ្ដាប់ដៃការពារនេះត្រឹមតែហើយមិនទេលោកមិនធ្លាប់គិតទេថាអំពើដែលលោកធ្វើអាចនឹងកាន់តែធ្វើឲ្យប្រធានក្រុមគូកាន់តែពិបាកខ្លាំងឡើងលោកមិនដឹងពីចំណុចនេះទេយ៉ាងម៉េចអត់ទៅចាក់ទៀតសុំទោសខ្ញុំសុំទោសណា សុំទោសផងលោកនាយកសុំលោកផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតទៅ ប្រធានក្រុមគូខ្ញុំមួយមិនដឹងមុខមាត់ពិតរបស់នាងទេនាងមានមុខមាត់ស្លូតពុតបរិសុទ្ធ ចា រឿងមួយនេះមិនថាអ្នកនាងចង់លុបយើងយ៉ាងម៉េចទេក៏មិនបានដែរ ព្រោះតែខ្ញុំទើបនឹងខ្លាចទៅជាបែបនេះសុំទោសផងខ្ញុំ ខ្ញុំក៏ត្រូវសុំទោសដែរលីថេបេងសុំលោកចេញឲ្យឆ្ងាយពីជីវិតខ្ញុំទៅតើបានដែរទេ តែនេះជាចំចេះដល់ណាស់ដែលយើងមកជួបគ្នានៅកន្លែងនេះ ចាមែនហើយបងប្រុសខ្ញុំតាណាហើយដល់បាត់គាត់ហើយ អូអីបាត់មុខខ្ញុំក៏ចូលចិត្តតោះតោះ ឆាប់បងស្រីតើបងប្រុសតាណាលោកអត់ទៅមើលទេ គឺបែបនេះទោះឲ្យពួកគេសម្រួលគ្នាទៅល្អជាង ខ្ញុំធ្លាប់បានប្រាប់ហើយថាខ្ញុំអភ័យរឿងកាលពីមុនអស់ហើយអ្វីដែលខ្ញុំធ្វើសប្តាហ៍ថ្ងៃនេះគឺជាឆាកជីវិតរបស់គូអារីហើយគ្មានរូបលោកទេខ្ញុំរស់នៅជាគូអារីបានយ៉ាងសុខសប្បាយហើយតែក្រោយពេលលោកបង្ហាញខ្លួនគ្រប់យ៉ាងគឺប្រែប្រួលដឹងថាហេតុអីទេព្រោះថាលោកនៅចាត់ទុកខ្ញុំជាគូបុកខេលោកនៅសង្ឃឹមថាខ្ញុំជាគូបុកខេដែលលោកស្រឡាញ់ មិនចឹងឲ្យខ្ញុំខ្លាចធ្វើជាស្គាល់នេះមែនទេ បានបែបនឹងកាន់តែប្រសើរលោកអាចធ្វើអីខ្លះដើម្បីខ្ញុំគឺកណ្ដាប់ដៃទាំងនោះមែនទេលោកស្មានថាលោកអាចប្រើកណ្ដាប់ដៃការពារខ្ញុំបានមែនទេបើទោះជាខ្ញុំស្លាប់នៅមុខលោកក៏សូមលោកធ្វើពុតជាមិនឃើញទៅបានហើយ គូបអូខេហើយនេះក៏ខ្លាចទៅជាបែបនេះ លីថេបេងលោកស្ដាប់ខ្ញុំឲ្យច្បាស់គូបុកខេដែលលោកស្រឡាញ់កាលពី5ឆ្នាំមុននាងបានស្លាប់បាត់ទៅហើយគេលែងនៅលើលោកនេះទៀតហើយចំពោះគូបុកខេនិងលីថេបេងជាសុភមង្គលតែចំពោះគូអារីនិងលីថេបេងគឺជាអ្នកដែលមិនធ្លាប់ស្គាល់គ្នាកុំចាត់ទុកខ្ញុំជាស្រីអាក្រក់អីព្រោះលោកក៏មានចំណែកខុសដែរលោកគួរតែប្រឹងប្រែងដល់កម្រិតដែលខ្ញុំប្រឹងប្រែងពេលខ្ញុំវាឡើងតំណែងមួយនេះតែលោកកំពុងធ្វើអីលោកនៅកន្លែងរបស់លោកខ្ញុំនៅកន្លែងរបស់ខ្ញុំ យើងដល់ផ្លូវរៀងខ្លួនទៅ សំលេខខ្លយតងហើយសែងហៅផ្ដាំតាមេកណ្ដាលយំជ្រៅទៅពើម្ចាស់កំពូលស្នេហ៍អូនភ្លេចស្ទឹងលំថ្នោតតែជួបស្នេហ៍ហើយថ្មីស្រីទួនប្រែចោលស្រែចោលទាំងសំដីអូនស្រាប់ស្រាប់បាត់មកពីស្រែចោលព្រមអ្នកដែលព្រមធ្នមថែដឹងទេថាបងឈឺផ្សាឈឺសែនឈឺឈឺណាស់ណាំចាំងស្នេហាម៉ែដងយំប្រាប់ថាចាំងចិន្តាក្លៀនបាត់ឆ្ងាយអោកាមងរីកលើស្រែតើអាចទេនួនប្រែឆោភ្លឺថ្លាបើភ្លេចបងនឹងចង់បងមិនហ៊ានថាសួរជីវ៉ាអើយកុំភ្លេចខ្លួនឯងសុំ គឺម្នាក់នោះនឹងប្រធានក្រុមគូត្រូវជាស្អីនេះ លេខពួកគេជាមិត្តការរៀនវិទ្យាល័យជាមួយគ្នា គឺម្នាក់នោះនឹងប្រធានក្រុមគូត្រូវជាស្អីនេះ លេខពួកគេជាមិត្តការរៀនវិទ្យាល័យជាមួយគ្នា ហើយចុះអ្នកនេះនឹងគេត្រូវជាស្អីជាមួយនឹងគេដែរ ចាអឺពួកយើងជាមិត្តនឹងគ្នា គ្រាន់តែជាមិត្តមិនមែនសង្សារទេ អឺសង្សារស្អីដែរមិនមែនទេ ពេលលោកចង់បានធ្វើឲ្យគាត់យ៉ាងតែប្រកបគូបងខេលោកសម្រាប់បានស្រាប់តាមឆ្នាំមុនហើយនេះទីបីតើលោកដែរចេញពីជីវិតខ្ញុំបានទេ ថាសូមជីវ៉ាមិនអើយកុំភ្លេចខ្លួនឯងសំលេខយបនទុនធូឈ្មោះទឹកភ្នែកបងទាំងបន្តទូខ្លាជាព្រៀងខ្យល់ផ្សែងនឹកអូនខ្លាំងដឹងទេទ្រង់បងចំបែកបេះដូងយំម្នាក់ឯងឈួតវី ទៅចុះបុកគេ អោបក្លុយចាំស្នេហ៍ លោកប្រធានចាប់ខ្ញុំឡើងដល់ពេលហាត់ថ្ងៃត្រង់ហើយនេះមិនមែនជាពេលដែលត្រូវគេងទៀតទេ យើងមិនជឿហើយយើងគេនៅក្នុងការិយាល័យយើងមិនបានទៅ តែពេលនេះគឺមិនទាន់ណាខ្ញុំត្រូវធ្វើឲ្យសម្រេចហើយរកលុយឲ្យបានច្រើន ចុះដល់ហាមឯង លោកប្រធានពួកយើងធ្វើការផ្សាយពាណិជ្ជកម្មពិតប្រាកដមួយទៅ ចុះតែធ្វើនេះមិនមែនការផ្សាយពាណិជ្ជកម្មទេមើលគ្រប់អសរទាំងអស់ធ្វើប្រតិបត្តិរហូតមកពេលនេះមកធ្វើបាននោះដូចជាគ្មានអារម្មណ៍អីសោះ អញ្ចឹងហើយថាទោះជាលោកបីឈ្មោះប៉ុណ្ណាក៏គង់មានការឆ្លងឆ្លងដូច្នេះពួកយើងកុំធ្វើខិតបាននឹងទៀតអីខ្ញុំថាយើងទៅធ្វើកាសែតឬទស្សនាវដ្តី CS ទៅយ៉ាងម៉េចដែរ អឺត្រង់ណាស់អឺឲ្យជប់និយាយច្រើនទៀតទៅទៅធ្វើការងារអស់នោះធ្វើអីទៅ លោកមើលមួយនេះទៅខ្ញុំធ្វើវាពេញមួយយប់ហើយ ស្អីគេ ខ្ញុំនឹងថាពីមុនលោកគឺជាអ្នកផ្សាយពាណិជ្ជកម្មដ៏ពូកែនឹងទទួលការគាំទ្រម្នាក់ពួកខ្ញុំនឹងថាឲ្យលោកចាក់ចេញពីវិស័យនេះតែខ្ញុំនឹងជួយលោកបង្កើតវិស័យនេះឲ្យបានល្អប្រសើរ អើយវាក៏ឡងហួសយូរហើយហើយខ្ញុំក៏ធុញទ្រាន់ចំពោះម្ចាស់ផ្សាយពាណិជ្ជកម្មទាំងនោះដែរនៅបែបនេះស្រួលចិត្តជាង ដើម្បីតែភាពស្រួលចិត្តអ្នកពូកែដូចជាម៉ាចិនកាសុខចិត្តនៅកន្លែងទ្រុឌទ្រោមបែបនេះមែនទេបើនៅបែបនេះនឹងខ្លាចជាដៃដែលលែងប្រការបានហើយ អឺឯងយល់ស្អី ខ្ញុំគ្រាន់តែម្ដងទិសស្ទេរបស់លោកឡើងវិញតែប៉ុណ្ណោះទេសូមលោកប្រឡូកក្នុងវិស័យផ្សាយពាណិជ្ជកម្មវិញទៅបានទេ ណែអឺចង់ធ្វើការផ្សាយពាណិជ្ជកម្មស្របច្បាប់ក៏ត្រូវមានអ្នកឲ្យឯងទៅបាន តែសុំគេទៅ គេថាហើយថាអ្នកបណ្ឌិតអីទៅខ្លាចអ្វីដែលសំខាន់គឺទៅយកការផ្សាយពាណិជ្ជកម្មពីណាមកទៅហើយនិយាយទៅ លោកមិនទាន់ឲ្យខ្ញុំធ្វើផងហើយក៏ដឹងថាទៅមិនរួចទៅហើយខ្ញុំជាប្រភេទទៅត្រង់ត្រង់ អឺមានការជឿជាក់ណាស់មែនទេ ទោះជាធ្វើបានឬក៏មិនបានតោះតែលោកសាមើលទៅដឹង ទៅយកការផ្សាយពាណិជ្ជកម្មផលិតផលនេះមក មានធ្លាក់ខ្លាំងក៏អាត់ពីយំវិញ មិនមែនជារឿងងាយទេប្រធានទីនេះល្បីថាម៉េចស្វិតណា ធ្លាក់ខ្លាំងក៏អាត់ពីយំវិញសែ កងទៅឡើង ព្រៀងធ្លាក់ខ្លាំងក៏អាត់ពីយំវិញសែព្រៀងចង់តគួយកទាំងស្នេហ៍តែខ្ញុំធ្លាប់ថែយូរឆ្នាំហើយ ទៅជាខ្លាំងណាស់ ពេញមេជឿ ហើយក៏ទីនេះគ្មានម៉ាស៊ីនកម្ដៅណោះ សួស្តី សល់តែក្រុម ទីនេះជាក្រុមរក្សាកម្ដៅមែនទេ ស្បស្បខ្សែអូទីមុំស្មោះដូចបងអូនជាបរិនេះ និយាយក្នុងល្មមបានហើយអស់ខ្ជះខ្ជាយទឹក តែជួបប្រធានទីនេះត្រូវលាងដៃបានស្អាតហើយឬថាប្រធានទីនេះមកស្វិតណាស់មែនទេភ្លើងនៅទីនេះក៏មិនចង់បើកឲ្យគេប្រើសូម្បីម៉ាស៊ីនកម្ដៅនៅក្រុមហ៊ុនក៏មិនបើកលាងដៃរួចឲ្យប្រើកន្សែងរួមគ្នាទៀតប្រាប់ថាលោកតាខ្លាចជាមិនច្រើនទេ យើងមកប្រហែលឯងបាច់ខ្វល់ទេ លោកតាបន្ទប់ប្រធាននៅណានៅទីនេះគ្មានចរាចរណ៍ទេ គេដល់យើងទុកសម្រាប់មនុស្សពិការប្រើតែប៉ុណ្ណោះឡើងទៅដល់ជើងទៅវាហាត់ប្រានផង ប្រធានទីនេះពិតជាកម្រិតមែនគាត់ប្រកាសជាធ្វើចរាចរណ៍ទុកសម្រាប់ខ្លួនឯងហើយ អត់មិនក៏ឯងដឹង មិនស្រួលក៏ដឹងដែរខ្ញុំឲ្យឡើងទៅខ្លួនឯងបានហើយជនទី7 យើងក៏ត្រូវសម្អាតដែរ ស្មានមែនទេ អើឯងមកទីនេះតាំងពីព្រឹកមើលនេះ បាទ ឯងមកទីនេះមានកាយ ខ្ញុំចង់មកសុំធ្វើការផ្សាយពាណិជ្ជកម្មកំពុងរក្សាទឹកក្ដៅ តែចង់មករកលុយទោះជាមិនផ្សាយពាណិជ្ជកម្មក៏លក់ដៃគ្រាន់បើដែរមិនផ្សាយធ្វើអី តើតែផ្សាយពាណិជ្ជកម្មទៅលក់ដៃខ្លាំង ខ្ញុំថាឯងទៅវិញទៅគេមិនផ្សាយពាណិជ្ជកម្មស្អីទេ ព្រោះបានជាលោកតាដឹងលោកតាចេះចូលបន្ទប់ប្រធានតាមចិនចឹងណាអត់បើគេណាប់ផ្សេងមកឃើញទៅគេយ៉ាងម៉េចប្រចាំគេបណ្ដេញលោកចេញ ខ្ញុំគួចទៅធ្វើការរបស់ខ្ញុំនៅណាដេញទៅ ទៅធ្វើការរបស់ខ្ញុំលោកតាគឺលោកប្រធានណាណា ប្រធានមកស្វិតនោះគឺខ្ញុំនេះឯង នេះជាការផ្សាយពាណិជ្ជកម្មដែលប្រធានមកធ្លាប់ធ្វើកន្លងមកទទួលបានផលល្អណាស់តែនេះលោកដាច់ហើយល្បីឈ្មោះទៀត អអឯងស្គាល់ក្រុមហ៊ុនផ្សាយពាណិជ្ជកម្មទីផ្សារទេ បាទខ្ញុំស្គាល់ ខ្ញុំធ្លាប់បានទៅពឹងពាក់គេខ្ញុំចំណាយលុយលើការផ្សាយពាណិជ្ជកម្មច្រើនណាស់តែមិនបានផលខ្ញុំមើលទៅការផ្សាយពាណិជ្ជកម្មទាំងអស់នោះដូចជាសម្រាមជាង តែការផ្សាយពាណិជ្ជកម្មពួកខ្ញុំធ្វើមិនដូចគ្នាទេ ក្រុមហ៊ុនផ្សាយពាណិជ្ជកម្មដ៏ល្បីបំផុតនៅកូរ៉េក៏បែបនេះដែរណោះអាចចោះខ្ញុំពឹងផ្អែកកន្លែងតូចតាចនេះពួកឯងហ្នឹងអីហ៎រឿងដែលមិនអាចទៅរួចឈប់ធ្វើឲ្យខាតពេលខ្ញុំទៀតទៅទៅវិញចុះអូកំពុងកពីអីកពីឲ្យដកដូចចេញផងប្រើឲ្យបាត់ភ្លើងណា ការផ្សាយពាណិជ្ជកម្មមិនមែនពឹងលើខ្នាតធំតូចទេសំខាន់លើកម្រិតយើងទៅវិញទេ ខ្ញុំមិនគិតថាកំណត់រឿងអ្វីទេពេលនេះសេដ្ឋកិច្ចវាមិនល្អសូម្បីតែប្រាក់បុគ្គលិករកស្ទើរបើឲ្យមិនបានផងមានលុយអាណាទៅផ្សាយនោះអ្នកខ្ញុំប្រាប់ប្រហែលដកឲ្យក៏ឲ្យប្រាក់មួយនោះ អត់បានខ្ញុំសុំទោសពេលណាអ្វីដែលសំខាន់បំផុតគឺការផ្សាយពាណិជ្ជកម្មប្រធានខ្ញុំបានធ្វើឲ្យហាងមីដែលរៀបរំលត់ទ្វារប្រាជាហាងល្បីឈ្មោះបានក្នុងពេលប្រហែលថ្ងៃ អូហើយយកក្រុមហ៊ុនខ្ញុំទៅមាននឹងហាងមីអី សំណុំទៅចិត្តបុគ្គលិកខ្ញុំចុះខ្ញុំមកធ្វើការផ្សាយពាណិជ្ជកម្មល្អបំផុតជូនលោក ហើយនឹងថាការផ្សាយពាណិជ្ជកម្មដែលល្អបំផុតគឺជាអ្វីទេគឺសម្លេងដែលចេញពីមាត់អ្នកដែលប្រើតំណែងរួចទាល់តែបំពង់រក្សាកម្ដៅអន់ៗដូច BK នោះទើបត្រូវផ្សាយពាណិជ្ជកម្មតំណែងល្អដូចជារបស់ខ្ញុំចាំបាច់ផ្សាយធ្វើស្អីនោះទាំងអស់លុយ លោកមានប្រសាសន៍ត្រូវណាស់ប៉ុន្តែនៅផ្សព្វផ្សាយដោយមាត់ទេគឺលឿនមិនបានឆ្ងាយទេតែជាអស់ស៊ីពួកខ្ញុំធ្វើជាបណ្ដាញផ្សព្វផ្សាយបានឆ្ងាយបំផុត ប្រាប់ឲ្យថាមិនត្រូវតែបណ្ដាញផ្សព្វផ្សាយទៅឆ្ងាយស្អីទេ ហើយលោកទៀតហើយលោកទៀតមនុស្សសុភ័ណ្ឌពីគេមកទៀតហើយ យកធំមកឲ្យខ្ញុំ ខ្ញុំយកមកស្រាប់ហើយ ពួកឯងឆ្លងលើឈួតខ្ញុំប្រាប់ប្រហែលដងឲ្យថាខ្ញុំមិនលក់ទេ ថ្ងៃនេះខ្ញុំមកបញ្ជាក់រឿងក្រុមហ៊ុនបំពង់រក្សាកម្ដៅ ឯងនេះស្ដាប់ខ្ញុំវាមិនយល់មែនចង់ភ្លក់រសជាតិអំបិលទៀត នេះរបស់លោកខ្ញុំយល់ហើយខ្ញុំនឹងទៅរាយការណ៍ជូនប្រធានរបស់ខ្ញុំតាមការពិត មើលទៅ BK ចង់ទៅយកទីនេះមែនទេ កុំចេះដឹងចាក់ចេញ លោកធ្វើបានល្អណាស់មិនត្រូវលោកក្រុមហ៊ុនចោលឲ្យលោកបែបនេះទេ យីប្រធានក្រុមវិស្វកម្មគីមសានរបូតហើយមែនទេ ស្ដាប់ធានផ្នែកនិយាយសិនទៅអើយ ខ្ញុំក៏មិនដឹងដែរ គ្រប់គ្នាប្រហែលជាបានឮមកហើយថាវិស្វកម្មគីមសានលែងមានទៀតហើយពួកយើងត្រូវផ្ដោតលើការផ្សាយពាណិជ្ជកម្មផ្សេងជំនួសមកវិញ វិស្វកម្មគីមសានការផ្សាយពាណិជ្ជកម្មតម្លៃដល់ទៅ3លានដុល្លារបើយើងធ្វើឲ្យរបូតបាត់នៅពេលនេះតើយើងទៅរកការផ្សាយពាណិជ្ជកម្មឯណាធំបាន សម្ព័ន្ធ BK គិតថាគ្រប់គ្នាប្រហែលជាដឹងហើយថ្មីថ្មីនេះសម្ព័ន្ធ BK ចង់ពង្រីកការងារ CI អូបើស៊ីឲ្យមែនអើគួរតែ30លានដុល្លារហើយ យ៉ាងតិចក៏50លានដុល្លារដែរអ្នកនេះជាជន ចា អ្នកនាងរៀនចប់ពីវិទ្យាល័យស្ត្រីមែនទេ ចា មិត្តរួមថ្នាក់របស់អ្នកនាងមានឈ្មោះបេកសិនជីនទេ ចា អ្នកនាងដឹងទេថានារីម្នាក់នោះជាកូនស្រីអគ្គនាយកបេកនៅ BK មិនថាប្រើវិធីណាទេអ្នកនាងត្រូវតាក់ទងគេដើម្បីសួរព័ត៌មានពីអគ្គនាយកបេកឲ្យបានរឿងនេះត្រូវធ្វើឲ្យបានបានតើអ្នកនាងអាចធ្វើបានទេអញ្ចឹងខ្ញុំជឿជាក់លើអ្នកទាំងអស់គ្នាហើយ សម្រាប់ក្របបែបពួកយើងឲ្យដល់ទីប្របាត់បង យ៉ាងហើយយើងក៏គ្រាន់បើជាងប្រធានគូដែរប្រធានក្រុមគូយ៉ាងម៉េច អ្នកនាងអត់ដឹងទេប្រធានក្រុមគូគឺត្រឡប់ចេញហើយ ហេតុអីនេះគេហៅថាប៉ប៉ែរកគ្រួវាគឺបែបនឹងឯងលោកចង់ឲ្យខ្ញុំទៅមែនទេ រឿងវិស្វកម្មគីមសានគង់តែមានគេមកចាត់ចែងបន្តទេ ដូច្នេះហើយទើបខ្ញុំសួរថាហេតុអីបានជាខ្ញុំ ប្រធានក្រុមគូអ្នកនេះនឹងមិនយល់ទៀតនៅពេលខែនេះមានប្រធានខាងហើយរឿងនេះបានសម្រេចយើងនឹងមិនដេញគេទាំងពីរនាក់តែម្ដង ប៉ុន្តែបើសិនជាបរាជ័យមានតែខ្ញុំមែនទេដែលត្រូវបណ្ដេញលោកនាយកពីដើមមកខ្ញុំប្រឹងប្រែងធ្វើការដើម្បីលោកម្នាក់គត់ តែស្ថានភាពនៅពេលនេះមិនសូវល្អទេនាងសម្រាប់មួយរយៈទៅ រឿងវិស្វកម្មកម្មសាស្ត្រក៏ខ្ញុំសុំទោសខ្ញុំមានការនិយាយជាមួយអ្នកតាក់ទងខ្ញុំ ឯងសុខតែថ្ងៃគាត់ទៀនកុំដែរមកដែរថ្ងៃនេះមិនឃើញយ៉ាងម៉េចចាំមកសុខការដល់ទីនេះ គ្មានអីទេជួនជាខ្ញុំចុះបេសកកម្មនៅទីនោះក៏ចូលទៅ នៅក្រុមហ៊ុនមានរឿងអីដែរទេ អាចមានរឿងអីទៅដោយសារតែពេលបន្ទានមិនបានទៅទៅឆ្លៀតពេលនេះចូលទៅលេងម៉ាក់បន្តិច ណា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 ទោះដឹងអូនមិនស្មោះក៏ចង់រួក្បែរអូនជំស្នេហ៍មិនសូមយល់ព្រមឲ្យអូនកូនចុះជុំគ្នាខ្សឹបប្រាប់បងអត់គ្មានស្នេហ៍ស្មោះមិនធ្វើយ៉ាងកុំឲ្យតែបានរួតែទូចោលនៃមិនគិតខ្វល់ថាគេដល់ទៅយ៉ាងណាទោះតែមកដល់ក្នុងដៃស្រីបានក៏បងព្រមសងចិត្តធ្វើជាមនុស្សលួងធ្វើជាកូន ថាម៉េចឯងលែងមកវិញហើយ ក្រុមហ៊ុនស្រាប់តែមានការបន្តខ្ញុំត្រូវទៅវិញហើយ ស្រីចំមកឯងនេះចុះក៏ប្រាប់ថាមកល្អជាងឥឡូវមិនដឹងធ្វើមកទេ លោកប៉ាសុខសប្បាយទេ ក៏រំលឹកពីគាត់អីទុកគាត់ទៅក៏គ្មានដែរគេខ្សែអាក់ឯងបានថ្ងៃឲ្យសុខភាពគាត់វិញនឹងមុនណាតែបារម្ភទេក៏មកខែឯងចាំទុកណាឯងណាដាច់ខាតកុំរស់នៅដូចជាមកឲ្យសោះយល់ទេ មិនស្អាតក្រោតទទួលយកអូនដល់ចិត្តស្មោះស្ម័គ្រយេមិនខ្វល់ថាអ្នកដទៃយ៉ាងណាទោះតែមកណាក្នុងដៃស្រីអូនក៏ព្រមព្រមសងចិត្តធ្វើជាមនុស្សលួង ចង់តាក់ទងនាងពិតជាពិបាកមែន ខ្ញុំសុំទោសតែយប់នេះអាចជួបគ្នាបានទេ ដោយតាមភាសាសូមតែជីវ៉ាពីបងអ្នកទុកចិត្តផង អេខ្ញុំគេធ្វើស្អីហ្នឹងនៅមានចិត្តលេងបៀទៀតមែនទេ អឺលើថាឲ្យទៅប្រធានដាក់នោះបាច់បលឺមែនទេ រឿងអាក្រក់ផ្សព្វផ្សាយបានឆ្ងាយមែនណា គេម្នាក់នោះមិនធម្មតាទេដល់ថ្ងៃបាញ់បលអ្នកទៅជួបគាត់ទៀត ប៉ុន្តែហេតុអីក៏ទៅជាអំបិលហើយចុះអាបាញ់បលបាននេះថាម៉េចទៅ អំបិលត្រូវបានគេយកមកប្រើដេញធៀបចង្រៃ អូ កូនសិស្សនៅសមរភូមិច្បាំងបរាជ័យហើយលោកគ្រូរសាចេញទៀត គ្មានការសិក្សាណាល្អជាងការឆ្លងកាត់ខ្លួនឯងទេពេលនេះយល់ហើយមែនទេចង់បាត់កាប់ផ្សាយពាណិជ្ជកម្មវាបាក់ដូចបែបកាយ ខ្ញុំនៅមិនទាន់បោះបង់ទេចាំតែមើលចុះខ្ញុំបែបកាយលើមិនឲ្យបាន ចង់យើងណែនាំទេ អ្វីទៅ បើចង់បានបេះដូងអតិថិជនឬក៏ម្ចាស់ផ្សាយពាណិជ្ជកម្មហើយត្រូវតែស្រឡាញ់ពួកគេដូចជាគូស្នេហ៍ គូស្នេហ៍ គឺមួយនោះហើយគឺគិតដល់ឯងគឺកំពុងតែមានស្នេហាដើម្បីបញ្ចេញចេញមកគូក្បាលឯងគឺត្រូវតែដំណើរការហើយគិតរកគ្រប់វិធីទាំងអស់ហើយត្រូវគិតបានល្អគ្រប់វិនាទីហើយនោះឯងនឹងរកបានវិធីដែលស័ក្តិសមមួយសម្រាប់ខ្លួនឯង សូមស្វាគមន៍ លោកធ្វើការទីនេះមែនទេ គឺនិយាយខ្ញុំគាត់ធ្វើការនៅទីនេះហើយខ្ញុំគឺមកជួយលេខចានគាត់ ពិបាកណាស់តម្រាំរកវាបានមក អរគុណណា យកការផ្សាយពាណិជ្ជកម្មក្រុមហ៊ុននឹងធ្វើអី ការផ្សាយពាណិជ្ជកម្មរបស់លីថៃបេងគឺបំពង់ទឹករក្សាកម្ដៅ100ឆ្នាំនេះហើយ ពិតជាស្រស់ស្អាតមែនអាល្អិតឯងខ្សែភ្នែកមួយមនុស្សស្រីពិតជាមិនអន់មែន ពួកយើងគ្មានទំនាក់ទំនងបាននោះទេ មកញ៉ាំបាយជាមួយគ្នាពាក់កណ្ដាលអាគារបែបនេះមិនទៅថាគ្មានទំនាក់ទំនងបែបហ្នឹងទៅត្រូវការអីបន្ថែមអាចប្រាប់បាន ចាអរគុណលោកយាយពិតជាមនុស្សល្អមែន តាមមកខ្ញុំឆាប់ពាណិជ្ជកម្មពេកគឺបាននិយាយនឹងឲ្យចិញ្ចឹមខ្ញុំនៅសរនដ៏ធំត្រូវតែប្រញាប់ជោគជ័យដើម្បីសងគុណគាត់ ម្សិលមិញ ខ្ញុំណាត់នាងចេញមកឲ្យបានជាតមុនសុំទោស ដឹងល្អហេពេលថាជាអ្នកផ្សាយពាណិជ្ជកម្មល្បីហើយកុំភ្លេចខ្ញុំមិនសោះ ស្ថានភាពអ្នកនាងក៏ដូចស្ថានភាពគ្រួសារខ្ញុំដែរមែនទេ យ៉ាងម៉េច អ្នកនាងចូលចិត្តអ្វី free free ហ៎ ចឹងអ្នកឯងមិនចូលចិត្តរបស់ព្រី ខ្ញុំចេះមើលតាមក្បួនចឹងខ្លះថ្ងាសអ្នកនាងដូចជាទូលីបន្តិច នេះថ្ងៃខ្ញុំតូចណាស់មើលឲ្យច្បាស់ទេ តែខ្លាចអូនមិនលើកស្ដាប់ សម្ព័ន្ធ BK នេះស្អីគេ អឺមកកន្លែងទីនេះវិញលោកនេះប្រហែលជាត្រូវផ្សាយពាណិជ្ជកម្មឲ្យ BK ហើយទៅបានជាត្រូវត្រៀម ហើយផ្សាយពាណិជ្ជកម្មឲ្យក្រុមហ៊ុនគ្មានគុណធម៌បែបនេះ យ៉ាងម៉េច ខ្ញុំនិងក្រុមហ៊ុននោះមិនត្រូវធៀបគ្នាទេ ហេតុអីមិនត្រូវធៀបគ្នា ចាំលើកទូរស័ព្ទចូលខទៅប្រាប់ថាបងនឹកណាស់តែខ្លាចអូនមិនលើកស្ដាប់ព្រោះអូនមានអ្នកថ្មី ការខ្ញុំនៅតូចតែមកខ្ញុំត្រូវ BK រស់រើចេញរហូតគ្មានកន្លែងស្នាក់នៅហើយក៏មិនបានទទួលប្រាក់សំណងហើយគ្រួសារខ្ញុំក៏គ្មានលុយសម្រាប់ទិញផ្ទះថ្មីនៅដែរពេលនោះគ្រួសារខ្ញុំដើរតែចោលមួយរយៈគឺព្រោះតែបែបហ្នឹងមកខ្ញុំត្រង់ការប៉ះទង្គិចពីច្រើនខ្លាំងគាត់ក៏ធ្លាក់ខ្លួនជឿហើយក៏ចែកថាទៅនិយាយពីគ្រួសារខ្ញុំសម្ព័ន្ធ BK ជានិមិត្តរូបកសលមួយ ខ្លុយហៅជីវ៉ាតើមានអ្នកណាសុំតមកដល់ កប់ហើយល្អណាស់កាលពីតូចបើលោកប៉ាមិនត្រូវការខ្ញុំធ្វើយ៉ាងម៉េចទេកាត់ដល់រឿងនេះទុកថាខ្ញុំប្រឹងប្រែងហើយឯងនៅមានមីងដែនតាសហគ្រាសគ្មានគុណធម៌ជាកូនស្រីសម្ព័ន្ធ BK ដែលត្រូវគេស្ដីបន្ទោសគួរអស់ម៉ាស់ណាណែនិយាយពីប៉ាឯងគាត់ជាអគ្គនាយកសហគ្រាសធំតែឯងអាម៉ាស់រឿងអីម្យ៉ាងទៀតឯងក៏មានឈ្មោះក្នុងសភៅគ្រួសារគេហេតុអីក៏រើឈ្មោះបេកចិនសិនហើយមិនចង់ចូលឈ្មោះក្នុងសភៅគ្រួសារទៀតទុកថាសំណាងដែរដែលខ្ញុំអាចប្រើឈ្មោះបេកជាយ៉ាងដែលម៉ាក់ខ្ញុំដាក់ឲ្យ លោកក្រុមហ៊ុនបំពងរក្សាកម្ដៅ ប្រធានណានរឹងរូសខ្លាំងណាស់បើចាំឲ្យភាគីខាងគាត់លក់ឲ្យគឺវាមិនងាយស្រួលទេ ពីហ៊ុនក៏មិនលក់ដែរ បាទឲ្យតែអគ្គនាយកអនុញ្ញាតខ្ញុំនឹងតែអនុវត្តដោយវិធីផ្សេងទៀត ដំបូងឡើយបើខ្ញុំធ្វើការសម្លាញ់ឲ្យលោកបរិមម្នាក់មករៀបការជាមួយខ្ញុំមិនគួរចូលប្រឡូកក្នុងវិស័យនេះទេតែគួរតែរកកន្លែងណាដែលមានដៃគូត្រូវទៅ ប្រធានក្រុមគូមានកន្លែងខ្លះក៏ដូចខ្ញុំដែរ អូច្រើនទៅណា អរគុណអរគុណអរគុណបាទអរគុណច្រើនអរគុណអរគុណច្រើនអរគុណអរគុណច្រើនប្រធានណានជាអ្នកបរិច្ចាគធំបំផុតនៅមណ្ឌលសុភមង្គលនេះគាត់តែងតែបរិច្ចាគសាច់ប្រាក់ចំនួន1លានវ៉ុនជារៀងរាល់ឆ្នាំ100លានវ៉ុនតែចាស់កម្រិតហ្នឹងទោះជាស្ថានភាពគាត់ពេលនេះមិនសូវល្អក៏បានជួយបរិច្ចាគប្រាក់20លានវ៉ុនដែរ តើប្រធានណានមានហេតុផលពិសេសទៅគាត់បរិច្ចាគជូនជនពាណិជ្ជទាំងអស់នោះ ហើយគាត់ថាពីមុនគាត់ធ្លាប់ប្រាជ័យក្នុងមុខចំនួនគាត់ធ្លាប់រស់នៅជាជនពាណិជ្ជអស់មួយឆ្នាំ អូ yes ចាប់ទៅយកអំបិលមកបាទ ខ្ញុំនឹងបង្ហាញពីអត្ថពលនៃការផ្សាយពាណិជ្ជកម្ម ស្អីគេ រឿងលោកទៅបរិច្ចាគឲ្យជនពាណិជ្ជខ្ញុំនឹងថារាល់ឆ្នាំលោកបរិច្ចាគឲ្យគេចំនួន20លានវ៉ុន ចាប់ទៅយកអំបិលមក ខ្ញុំនឹងថាសងមណ្ឌលមួយគឺត្រូវការ200លានវ៉ុនប្រាក់ការផ្សាយពាណិជ្ជកម្ម20លានវ៉ុនក្នុងមួយសប្តាហ៍ជួយឲ្យលោករកបាន200លានវ៉ុន មួយសប្តាហ៍រកបាន200លានវ៉ុនហើយបើធ្វើមិនបានគិតយ៉ាង ខ្ញុំនឹងសង20លានវ៉ុនឲ្យទៅលោកវិញប៉ុន្តែបើផ្សាយពាណិជ្ជកម្មមួយសប្តាហ៍អាចរកបានលើសពី200លានវ៉ុនការផ្សាយពាណិជ្ជកម្មរបស់បុគ្គលរក្សាកម្ដៅត្រូវឲ្យខ្ញុំ ក្នុងមួយសប្តាហ៍បានលក់បាន200លានវ៉ុនថ្លៃផ្សាយពាណិជ្ជកម្មឲ្យខ្ញុំជាអ្នកចេញខ្ញុំឈួតមែនទេហើយសញ្ញាទទួលហើយហើយនិយាយឲ្យសមរម្យតិចទៅ ដឹងតែពេលខ្ញុំរៀនវិទ្យាល័យដើម្បីជួយមិត្តភក្តិខ្ញុំដែលមានរោគបេះដូងនោះខ្ញុំបានឃោសនាសុំប្រាំអង្គាសតែមួយខែទៀតខ្ញុំទទួលបាន3លានវ៉ុនពេលនោះខ្ញុំក៏ត្រូវមើលលើសមត្ថភាពដែរ អឡត់ពេលនោះដល់ពេលនេះដូចគ្នាទេហ៎ដល់ឯងនិយាយមកមិនអាចទៅរួចទេ ហើយបញ្ញាសន្និដ្ឋានថាធ្វើមិនបានពួកឯងក៏ដូចគ្នាមកជួយផងទៅ តែប៉ុន្តែ200លានគឺច្រើនណាស់ ហើយចាំរួចទេ ធ្វើសាកមើលទៅក៏មិនឲ្យប្រាក់ខែដែរ រួចទេមិនមែនខ្ញុំកំសត់ទេនេះជារឿងភាគរយអាចទៅរួចមានតិចបំផុត លោកប្រធានធ្លាប់ធ្វើការផ្សាយពាណិជ្ជកម្មឲ្យគេដល់តែរាប់រយលានហើយនេះក៏កំសាន្តអញ្ចឹង ចៃគេ ចំពោះការផ្សាយពាណិជ្ជកម្មកុំខ្លាចនៅភាពបរាជ័យអី នៅពេលយើងខ្លាចភាពបរាជ័យនោះការផ្សាយពាណិជ្ជកម្មនឹងចេញមកទៅដោយពាក្យកុហកបើចង់ខ្លាចជាអ្នកផ្សាយពាណិជ្ជកម្មដ៏ឆ្នើមម្នាក់តោះតែធ្លាប់ឆ្លងកាត់នូវភាពបរាជ័យម្ដងទើបរកនូវភាពជោគជ័យឃើញ អ្នកណាពីសម្ដីលុយបាននេះជារបស់អ្នកណា ប៉ាលោកប្រធានមកជាងការពេលនេះខ្ញុំកត់សម្គាល់បានពេលគាត់ធ្វើបទសម្ភាសន៍លោកប្រហែលជាមិនទាន់ភ្លេចទេមែនទេ ខ្ញុំមិនដឹងទេនេះស្អីគេយករបស់របស់ចេញមកចង់គម្រាមខ្ញុំមែនទេ take back ទៅហើយទៅរកបញ្ចូលបាយចាំ មិនដឹងទេគេប្រាប់ថាฉันដំណើរជីវិតជាអ្នកសុំទាន ចាំវិញយ៉ាងម៉េចឬឯងចង់មកទៅតាំងកន្លែងយើង អត់ទេខ្ញុំជួយទេបែ យើងសួរថាឯងចង់មកដល់កន្លែងយើងមែនទេ ចាំពីថ្ងៃនេះទៅខ្ញុំត្រូវនៅទីនេះហើយ តែទីនេះវិញហើយទៅរកមន្ទិលជនណាថានៅទៅបាទល្អទៅ តែមួយសប្តាហ៍តែប៉ុណ្ណោះខ្ញុំត្រូវប្រាថ្នាជាអ្នកសុំទាន អ្នកសុំទៀតណានេះឯងថាជាអ្នកណាជាអ្នកសុំទៀត ខ្ញុំសុំទោសខ្ញុំសុំធ្វើជាអ្នកជនអនាថាតែមួយសប្តាហ៍ទេ ឯងចាត់ទុកពួកយើងគឺជាទំនិញប្រគល់បញ្ចេញឬយ៉ាងម៉េចនៅសម្លឹងទៀតអូវាចេញទៅទៅទៅ ជុំសិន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 ខ្ញុំសូមឲ្យលោកថាលបងចុះ ឯងចង់ងាប់មែនទេ លបងការពិតខ្ញុំ ឯងចង់ធ្វើការផ្សាយពាណិជ្ជកម្មជួយជនណាថា បាទ ដូច្នេះឯងក៏ចូលមកគៀកជនណាថាដោយផ្ទាល់ទាំងរដូវរងាបែបនេះហ៎ ខ្ញុំចង់មានបទពិសោធន៍តខ្លួនទៅបាយធ្វើឲ្យមានគំនិតល្អៗសូមជួយខ្ញុំឡើងទៅខ្ញុំនឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាព នេះអ្នកងងនឹងការផ្សាយពាណិជ្ជកម្មមានមកទេអត់ឃើញទេ នឹងមុនការផ្សាយពាណិជ្ជកម្ម អឺហើយមុននេះមានមនុស្សម្នាក់មកទីនេះប្រាប់ថាពីមុនគេគឺជាផ្សាយពាណិជ្ជកម្មដល់ពូកែម្នាក់ឯងមានស្គាល់ទេគេអាចជួយឯងបានគេគេអូគេមកនោះ លោកប្រធាន ធ្វើម៉េចខ្ញុំយកកូនដល់ខ្យល់ដល់ពុកម្ដាយខ្ញុំតែទោះយ៉ាងណាក៏មិនអាចទទួលបានប្រាក់ដែលឲ្យគេខ្ចីទៅមកវិញដែរ កុំប្រាប់ថា បើហើយខ្ញុំឆាប់ជឿគេពេកជួបនឹងជនឆោបោកត្រូវគេបោកអស់អាលីង តែលោកក៏លោកក៏មិនចាំបាច់នៅទីនេះដែរ ខ្ញុំគ្មានមុខមាត់អីទៅវិញទេមនុស្សដូចខ្ញុំមិនបាច់ជួបកាន់តែល្អអើយថ្មីថ្មីនេះមនុស្សបែបនេះមិនមែនមានតែម្នាក់ពីរទេក្រោយពេលខ្សែធនដល់ខ្លាចជាជនអនាថាដោយសារតែចម្ពាក់ណល់គេហើយខ្លះសម្លាប់ខ្លួនទេ អើសរុបមកឯងត្រូវគិតឲ្យបានច្បាស់លាស់ហើយពេលនេះកុំថាតែជនអនាថាអ្នកធម្មតាក៏រស់នៅវេទនាដែរខ្លួនឯងយកអាត្មាខ្លួនឯងសឹកតែមិនរួចមានអីយកទៅជួយគេកើតណា ហើយពេលលោកកូនគិតយ៉ាងម៉េច ខ្ញុំកុំដឹងដែរ ពូប្រុសតែទីបងប្អូនឯងបរពុកវិញហើយពូប្រុសពក ហើយគេមិនកូនប្រុសលោកទេមើលច្បាស់ទៅមិនគេទេ អឺមិនកូនប្រុសខ្ញុំទេ អើបើកូនប្រុសលោកគេប្រកាសជាមករកលោកហើយឆាប់ចូលសម្រាប់វិញទៅ អើយកូនប្រុសកូនដល់ណា នោះអ្នកណាគេ ចាស់ទូរគុតគាត់ត្រូវកូនបោះបង់ចោលដោយសារគ្មានមណ្ឌលណាគេទទួលទើបត្រូវនៅទីនេះគាត់គាត់ស្មារតីមិនសូវល្អកំទាត្រឹមនេះ លោកគេទីនេះរហូតមែនទេ មើលទៅវាដូចជាយ៉ាប់ណាស់តែគេជាងទៅអាចប្រាប់បានតោះណាហួយ មិនដល់វាក៏ក្រៅដែរ ក៏ដោយនិយាយចំពោះជនណាថាវាជាពួកយើងវាជាពួកដ៏ល្អបំផុតហើយក៏ក្តៅខ្លាំងដែរណាឥឡូវណាអើយពេលនេះហើយគេនៅតែខ្វល់រឿងអ្នកដទៃទៀតហ៎តែហើយមានបញ្ហាប៉ុណ្ណឹងហើយនៅតែខ្វល់ខ្វាយពីអ្នកដទៃចុះអើយ ព្រោះខ្ញុំនឹកនិយាយខ្ញុំមិនបាច់ប្រាប់វាក៏បានសង្គមនេះមិនស្ទូលលោកហើយ បាយរឿងនេះកុំទៅយកឲ្យសោះ លោកពូកែមែនបដោកន្លែងមកដល់ពីឆ្នាំផងបានឡើងឋានៈដែរមីខេយ៉ាងមិនថាដែរ និយាយទៅកន្លែងនោះក៏ដូចតែគ្នាដែរណាអូអចង់កំងសោទេ កំងរឿយហើយមកទីនេះមែនទេ ហើយចុះនេះ ខ្ញុំកំពុងព្យាយាមតាមផ្ដោតលើការងារតែមួយមុខគត់ យើងនិយាយពីការងារវិញទៅតើអ្នកនាងចង់ដឹងរឿងអី គ្រប់យ៉ាងរបស់សម្ព័ន្ធ BK បូករួមទាំងគ្រួសារអគ្គនាយកមេផងពួកគេព្យាយាមបដូរបញ្ជាការថ្មីមួយតែដោយសារមានបញ្ហាកាត់ឡើងក៏ផ្អាកមួយរយៈសិនសហគ្រាសខ្នាតកណ្ដាលនៅក្នុងតំបន់នេះគឺជាចំណុចសំខាន់បំពង់ទឹកក្តៅ100ឆ្នាំពួកគេផលិតបំពង់ទឹកក្តៅតូចៗមិនថាខ្ញុំផ្ដល់សំណើមានប្រយោជន៍ប៉ុណ្ណាទេក៏គាត់មិនទទួលយកដែរបើលោកចង់បានការផ្សាយពាណិជ្ជកម្មនេះលោកត្រូវទាញយកទំនុកចិត្តពីអគ្គនាយកមេជាមុនសិនសម្រាប់រឿងនេះលោកត្រូវផ្ដោតទៅលើបំពង់ទឹកក្តៅ100ឆ្នាំ ចូលមកវាកៃ ខ្ញុំមិនអាចតាក់ទងទៅကောင်សារអគ្គនាយកបែបបានទេ មូលហេតុអី ខ្ញុំមិនគិតថានាងអាចជួយអ្វីពួកយើងបានខ្ញុំលើមកថាសម្ព័ន្ធភាពរវាងគេទាំងពីរអ្នកមិនសូវល្អទេ ពិតមែនទេ ចាបើជាព័ត៌មានអគ្គនាយកបែកយើងអាចប្រើវិធីផ្សេងសើបានខ្ញុំចង់ដឹងថាហេតុអីចាំបាច់តាមរយៈកូនស្រីគាត់ គ្មាននរណាយល់ច្បាស់ពីប្រធានបែកជាងគ្រួសាររបស់គាត់ទេខ្ញុំផ្ទាល់ក៏មានអ្វីជាច្រើនដែលចង់ដឹងដែរ ស្អីទៅ គឺកូនស្រីដែលបដូរជំនាញរៀនតាមចិត្តខ្លួនឯងស្ដាប់តាមសម្ដីអគ្គនាយកបែកនាងពិតជាមានចិត្តក្លាហានណាស់កូនស្រីអ្នកមានគឺអាចសម្រេចចិត្តធ្វើរឿងបែបនេះបានវាមិនមែនជារឿងនេះទេ ខ្ញុំពិតជាចង់ស្គាល់មិត្តរបស់អ្នកនាងម្នាក់នោះខ្លាំងណាស់លោកបានអ្នកនាងហើយទៅធ្វើការចុះសិស្សពី BK ដល់ណាហើយ ទោះពេលនេះនៅមិនទាន់ជឿរឿងទៅមកតែពួកគេមិនបាននៅស្ងៀមទេពួកគេមានកម្រងពង្រីកទីផ្សារថ្មី ជិះបំពង់ទឹកក្តៅ100ឆ្នាំ ថ្មីបើផ្នែកបំពង់ទឹកក្តៅនៅពេលនេះមានតែកម្រងបែបនេះតែគេអាចឈរលើទីផ្សារលំដាប់លេខ1 វាយលុកទីផ្សារទ្រង់ទ្រាយធំណាស់ បច្ចេកវិទ្យាបំពង់ទឹកក្តៅ100ឆ្នាំក៏មានច្រើនដែរក្នុងវិស័យបច្ចេកវិទ្យាក៏មានការបណ្ដាក់ទុនច្រើនដែរ បើត្រូវលក់បំពង់ទឹកក្តៅជាលក្ខណៈបន្ទាន់ខាងលោកចាប់ប្រកាសជាលំបាកហើយ មែនតែចំនួនលក់នៅពេលនេះមានការធ្លាក់ចុះបានបាត់បង់អតិថិជនមួយផ្នែកតូច ឡណាយើងបានដំណឹងតាក់ទងនឹងផលិតផល BK យើងនឹងសង្គ្រោះបំពង់ទឹកក្តៅ100ឆ្នាំតាមរយៈការផ្សាយពាណិជ្ជកម្មមានគម្រោងល្អបែបនេះអគ្គនាយកបែកច្បាស់ជាចាប់អារម្មណ៍ អរគុណហើយអរគុណ អញ្ជើញ អរគុណ លៀងធ្លាក់ខ្លាំងកុកអាត់គីយំ ខ្ញុំអរគុណហើយ លៀងធ្លាក់ខ្លាំងកុកអាត់គីយំពេញស្រែលៀងធ្លាក់ខ្លាំងកុកអាត់គីយំពេញស្រែលៀងជន់តគួចយកទាំងស្រែតែលៀងធ្លាប់ថែយូរឆ្នាំមកហើយពលរដ្ឋពេញមេចិត្តជីវៈគ្មានអ្វីធៀបឡើយគ្លៀតបាត់ស្ងាត់ទៀតឆ្លោឆ្លោឆ្លើយសល់តែក្រុមតែភ្លៀងកស្អប់ស្រុកស្រែអូនពីលងស្មោះដូចបងអូនជាបរិសុទ្ធនៅទីក្រុងបេះដូងឆោកយងរេមិនទៀងស្រុកស្រែស្រីរកកោស្រែស្វាត់អៀងអូនមានដូចឡានស្ដីបំពេញវាថាបងនេះស្រែស្រែអោបធោអើយអោបទាំងអតាមតាមស្រែចិត្តស្រាជឿពីគេព្រោះប្រាថ្នាខ្ពស់ហាបើកុហកប្រុសប្រុសស្រែសុំចិត្តមក កន្លែងគេទីបានហើយទេតែត្រូវការអ្វីដែរទេ មកណាអោព្រលឹងអើយពីធ្លាក់ខ្លាំងបេះជួងញ័រញ៉ាំង តែត្រូវការអ្វីដែរទេ ប បាទប៉ុន្មានហើយខ្ញុំស្រង់ព័ត៌មានមកយកទៅធ្វើការផ្សាយពាណិជ្ជអរគុណថ្ងៃនេះដែលបានចូលរួមសហការជាមួយខ្ញុំអរគុណអរគុណច្រើនអរគុណបាទបាទអរគុណទោះជាពេលនេះខ្ញុំមិនទាន់យល់ពីវាក៏ដោយតែខ្ញុំនឹងព្យាយាមស្វែងយល់បាទខ្ញុំអរគុណអរគុណណាស់សុខជ័យ ចិត្តតែជនរៀបចំទឹកកកហើយរៀបចំទឹកកកបាទនេះត្រូវការ ប្រាថ្នាពួកអឺហាបើកុហកប្រុសប្រុសសុខសែសុខចិត្តមកណាឲ្យតែនឹងឆាប់ខាំងចិនតាមួយវិញមកណាអូព្រលឹងអើយពីធ្លាក់ខ្លាំងបេះជួងញ័រញ៉ាំងព្រឹងព្រួចតែតងត្រូវជួបៀងគួចឲ្យទៅតាម មកធានាថាខ្ញុំនៅទីនេះ មានតែទូរស័ព្ទប្រាប់ខ្ញុំហេតុអីក៏សូម្បីតែទូរស័ព្ទកុំយកទៅជាមួយ នេះឡើយគឺជាអ្នកណាថាប្រើទូរស័ព្ទទេអូឡងណាស់គឺប៉ាឡា ទោះលោកប្រាប់នេះមិនតំណងតែពិតជាមានការព្យាយាមមែនអូលោកប្រាប់មែនតាមមើលគាត់អាយុច្រើនហើយប្រកាសជាលំបាកណាស់ អញ្ចឹងហើយថាពេលឃើញគាត់ធ្វើខ្ញុំនៅឃើញដល់និយាយខ្ញុំគាត់សម្លាប់ស្រួលណាស់ លោកកាត់នៅបែបនេះដល់ពេលណាកម្រងកាត់យ៉ាងនេះ ដល់ហើយខ្ញុំចាំនៅត្រឹមថ្ងៃស្អែកទេប៉ុន្តែតើខ្ញុំគួរតែទៅឬក៏អត់នៅនេះគួរយល់ហើយ លោកធ្វើបែបនេះដូចជាមនុស្សឈួតអញ្ចឹង សម្រាប់ខ្ញុំគ្រប់អារម្មណ៍ទាំងអស់អារម្មណ៍របស់ខ្ញុំឆាប់ជាងគេដើរបុកអ្វីក៏មើលត្រូវគេវាយក៏មើលដួលហើយក៏មើលទើបអាចមើលបានច្បាស់តែមិនមែនដែរទេអូនេះធ្វើអី លោកមើលបែបនេះលោកដឹងថានៅមានអីទៀតដែរទេ ច្រើននេះដូចជាលោកប្រំចឹង ហេតុអីធ្វើរឿងលោកធ្វើបែបនេះពីរលានសត្វដែរទេ នេះក៏ដឹងថាជិះស្រុកត្រង់ហើយគ្មានចំណេះពេលនេះគ្រាន់តែត្រូវការពេលវេលាបន្តិចតែប៉ុណ្ណោះពេលសម្រាប់វាឡើងកំពូលភ្នំ មិនដឹងជានារីម្នាក់ណាមកធ្វើជាសង្សារលោកទេប្រកាសជាស្មុគស្មាញស្លាប់ហើយយ៉ាងនេះ អត់ទេពេលនេះនៅមានពេលខ្ញុំក៏បានអត់បន្តិច គិតអី ហើយហើយក៏នាងជួយខ្ញុំឬក៏មានក្តីលើខ្ញុំ ខ្ញុំទៅឲ្យបន្តិចខ្ជិះទេ មកពីឆ្ងល់ទៅខ្ញុំសួរប្រាប់មក រឿងនេះគូនិយាយយ៉ាងម៉េចតែឃើញលោកហើយ យ៉ាង មានអារម្មណ៍ដូចតែមើលគេប៉ុណ្ណឹង មើលគេរត់ប៉ុណ្ណឹង ចង់លើកតែចាប់លោកសួរឡើងលីថៃបេនគឺមានអារម្មណ៍បែបនេះអី ចង់ប្រាប់ថានាងមានអារម្មណ៍ដូចកំពុងស្រែកលើកទឹកចិត្តងងរត់ប៉ុណ្ណឹងគ្នាតើមែនទេ តែលោកឆ្ងល់មែនទេ ស៊ូឡានលីថេបេកក្រុមតាតាមណាក៏យើងជាប្រជាជនដែលចូលចិត្តជួយគេណាតនតាតនតា លើកនេះកុំឲ្យចាំអីសោះដឹងទេមិនដូច្នេះស្លាប់បន្ថែម នេះចាប់ទៅទីនេះខ្ញុំសន្លងប្រហែលទេខ្ញុំចង់ជួយទៅដល់ក្រុមដែរប៉ុន្តែរូបរាងខ្ញុំនៅពេលនេះ មិនតែបញ្ចប់ថ្ងៃស្អែកទៅនៅទីនេះដឹងទេលី អរគុណអរគុណ សួរឡើងលីថៃបេនលីលី អាយ៉ា អូយគួរអាណិតដល់ ពិតជាគួរអាណិតមែនណាអូតាតងរួចហើយ គួរអាណិតមើលណា ឯណាធំណាស់ណាស់មិនគួរណាស់សោះហើយពិតជាគួរអាណិតមែន ទៅអីទៅគ្មានរឿងអីល្អដែរណោះហេគួរអាណិតគាត់ណាស់ ណាស់ យកមួយនេះមានជាខ្លាំងពេកពិតជាគួរអាណិតដល់អឺ គួរអាណិតណាស់ យកប្រាក់នេះទៅហើយទៅរកកន្លែងដែលកក់ក្ដៅហើយនៅសម្រាប់ឲ្យស្រួលចុះ អ្នកសំទៀនចូលមកទីនេះផងណាអ្នកពូឆាប់ចេញទៅវិញទៅលោកពូលោកបានថៃបែកមែនទេ អើយនេះធំក្លិនស្អីស្អីដល់ណាបាត់ជឿនៅទីនេះមែនទេ ប៉ុណ្ណឹងបានទេ ឥឡូវស្លាប់ជាមួយគ្នាទៅ ខ្ញុំអរគុណហើយ អូនៅទីនេះអូដល់ពេលសម្រាប់គេគក់ហើយមែនពិតជាល្អណាស់ទទួលស្គាល់ស្នាដៃនេះហើយ លោកជាអ្នកធ្វើ នេះមនុស្សជាអ្នកធ្វើមើលទៅក៏អីហៅឡូ ប្រធាននៅក្រុមហ៊ុនបំពង់ទឹកដៅរាល់ថ្ងៃអាទិត្យគាត់តែងតែជួយជនអនាថាបម្រើការងារសង្គមណាត់នៅថ្ងៃនោះតើបាត់ទេ សម្រាប់ចាំនឹងចុះត្រូវហើយនៅមានរឿងមួយទៀតដែលត្រូវធ្វើ ខ្ញុំដឹងហើយ ប្រហែលហើយ 100លានលើបន្តិច 100លានអើយខ្ញុំស្ទើរឈួតទៅហើយ 100លានទុកថាធម្មតាទេចាំតិចទៀតទៅ អូយខ្ញុំឈួតហើយខ្ញុំឈួតអើយប៉ុន្តែខ្លួននៅលើខ្លួនឯងអូយខ្ញុំចង់តែឈួតឲ្យបាត់ទេឯលោកប្រធានកើតអីខ្សែធនមែនទេអូយកវិញយកវិញអើខ្ញុំសិនមកអើខ្ញុំសិនមកតែគេប្រាក់ខែអើយអ្វីក៏មានមនុស្សដូចជាឯង ឥឡូវបេកាហ្វេ នឹងតបាន200លានទេ មែនអ្នកច្រើនទៀតណា កុំអស់សង្ឃឹមអីខ្ញុំយល់ថាពួកខ្ញុំកាត់ជាឈ្នះ មែនណា មិនជឿខ្ញុំទេ ប្រកាសជាជឿហើយ ថ្ងៃដែលជួបប្រធានបានគឺថ្ងៃអាទិត្យមែនទេថ្ងៃនោះយើងទៅជាមួយគ្នាទេ អញ្ចឹងណាដល់ពេលនោះខ្ញុំជិះនឹងញ៉ាំបាយ បើលោកមិនខ្លាចក្រអស់ពីខ្លួនទេខ្ញុំពេញចិត្តជានិច្ចប៉ុណ្ណឹងចា ហើយដូចជារីករាយណាស់ទោះគេទៅដួលរលំឬគេទៅខ្សែធនក៏ដោយហ៎ទទួលទូរស័ព្ទស្រីចំអកនោះហើយញញឹមខ្ជិបតែម្ដង បើជាយើងប្រាប់ថាពួកយើងនឹងឈ្នះហើយខ្ញុំគ្រាន់តែជឿអារម្មណ៍នេះតែប៉ុណ្ណោះ មិនគួរឲ្យស្ដាយបានត្រឹមតែ100លាន5000ប៉ុណ្ណោះខ្ញុំថាហើយណាចំនួននេះជាតួលេខពីម្សិលមិញប៉ុណ្ណោះ បើអញ្ចឹង មែនហើយថ្ងៃនេះស្រាប់តែមានមនុស្សបរិច្ចាគដល់ទៅ500លានវ៉ុន 500លានវ៉ុន មែនសរុបទាំងអស់គឺ600លាន5 7 5 500 អ្នកចាប់បានចាប់500លានទៀតណា ពួកលោកប្រហែលជាស្គាល់ហើយគឺអគ្គនាយកបែបនៅសម្ព័ន្ធ BK ហើយក៏ទទួលលុយពីមនុស្សបែបនោះ គេចង់យកលុយគេមកបរិច្ចាគទៅពាក់បោះស្អីទៅឯងអូយឯងនេះចង់ណា មកខ្ញុំមកទៅហើយមិនក៏មិនទៅធ្វើការនៅទីនេះធ្វើអី ទៅទីណា យ៉ាងម៉េច ទៅត្រូវគោរពពាក្យសន្យា គេណាថាខ្ញុំមិនគោរពពាក្យសន្យាទៅយកគំរូឲ្យខ្ញុំមួយសិនមកចាំនិយាយគ្នាទៀតពេលនេះធ្វើការសិនទៅ ខ្ញុំដឹងហើយតោះមកទៅធ្វើការ ពេលនេះខ្ញុំនឹងមិនតាន់យល់ទេ នៅនេះនិយាយរឿងអី តែចូលអគ្គនាយកបែបថ្ងៃនេះតើល្អទេ តាមចរិតរបស់ធានណានគាត់មិនព្រមទទួលសំណើកិត្តិយសមេឃទេ អញ្ចឹងហើយទើបត្រូវតែថ្ងៃនេះនៅពេលដែលសំណាភាគីម្ខាងទៀតត្រូវបដិសេធវាជាឱកាសល្អធ្វើឲ្យសំណាពួកយើងត្រូវគេទទួលយក អរសួស្ដីពិសាច្រើនច្រើនទៅ អរគុណ សូមសាច្រើនទេ ពិសាច្រើនទៅ ចាពិសាច្រើនទេ ចាអរគុណ អរគុណ ចាំខ្ញុំជូន ពិសាច្រើនទៅ សួស្តីចាំខ្ញុំដល់ពុកម៉ែមួយទៀតអូយយមកជិះដល់អត់ជិះមកចាំចាំដល់ សូមទៅពិសា ពិសាច្រើនទៅ សូមទៅពិសាច្រើនទេ ពិសាច្រើនទៅ ខ្ញុំជូន ពិតជាចៃដន្យណាស់តែបានជួបអ្នកទាំងពីរនៅទីនេះ ប៉ុន្តែខ្ញុំហើយមិនមានអ្នកខ្លះមកចង់ជួប ម្នាក់នោះក៏មកបម្រើការងារសង្គមជាមួយនឹងដែរមែនទេ នេះជាថ្ងៃទី1ដែលខ្ញុំមកហេតុអីអ្នកទាំងពីរមកទីនេះ ខ្ញុំមកជួបមនុស្សម្នាក់ អ្នកណាគេ អគ្គនាយកបែកនៅ BK